ធ្វើបុណ្យកឋិនភូមិ តូចប៉ុណ្ណឹងសោះនេះ សាមុំបង អេ ប្រពៃណី សានចេះខ្លាចទីអូហើយកូននេះខាងចែកណាថ្ងៃទី3យើងចូលរៀននេះទៅសាលាណាកណាម៉ាក់ឃើញអ្នកគ្រូកូនមកដល់តាតូចប៉ុណ្ណឹងសោះនេះអេចាន់ចេះខ្លាចទីអូហើយកូននេះខាងចែកណាថ្ងៃទី3យើងចូលរៀននេះទៅសាលាណាកណា ក្នុងពុទ្ធសាសនានឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរសូមពុទ្ធតាដងនឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូមានថ្នល់ឲ្យខ្មែរកាន់តែឋានឋានកសាង